ឯកឧត្តមខៀវកញ្ញរិទ្ធជួបពិភាក្សាការងារជាមួយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាទទួលជួបឯកឧត្តមពេជ្របូឡែនអគ្គនាយកក្រុមហ៊ុន Faceline ជួបលោកស្រីអគ្គនាយិកាក្រុមហ៊ុនលូគ្រឿងសង្ហារឹម Lavigo ក្នុងឱកាសអញ្ជើញចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2021ឯកឧត្តមផាត្រិកមឺហ្វីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានជម្រាបជូនពីសកម្មភាពការងារដែលស្ថានទូតអាមេរិកបានផលិតនិងទៅបានសម្ពោធនៅរូបសញ្ញាសម្រាប់អនុវត្តការងារឆ្នាំ2021 MCAM 2021ឬកម្ពុជាអាមេរិក2021 MCAM ការប្រគំត្រីនឹងពិធីសម្ពោធរូបសញ្ញាឆ្នាំ2021ការរួមចំណែកក្នុងភាពជាដៃគូរបស់សហរដ្ឋអាមេរិកដល់ការអភិវឌ្ឍនៃប្រទេសកម្ពុជាប្រធានបទសម្រាប់អនុវត្តឆ្នាំ2021រួមមានវិបលភាពនិងនិរន្តរភាពពីខែមករាដល់ខែមីនាបង្ហាញពីការរួមចំណែករបស់សហរដ្ឋអាមេរិកចំពោះវិបលភាពនិងនិរន្តរភាពនៃប្រទេសកម្ពុជានិងតំបន់គោលការណ៍និងគុណតម្លៃពីខែមេសាដល់ខែមិថុនាលើកកម្ពស់នូវគុណភាពតម្លៃនិងគោលការណ៍រួមដែលកំណត់ទំនាក់ទំនងរវាងប្រជាជននិងប្រជាជនសន្តិភាពនិងសន្តិសុខពីខែកក្កដាដល់ខែកញ្ញាផ្ដោតលើបញ្ហាសន្តិភាពនិងសន្តិសុខនិងរំលឹកខួបលើកទី30នៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសភាពជាដៃគូពីខែតុលាដល់ខែធ្នូផ្ដោតលើភាពជាដៃគូក្នុងទំនាក់ទំនងការទូតរបស់យើងជាមួយកម្ពុជានិងក្នុងតំបន់ក្នុងពេលដែលកម្ពុជារៀបចំខ្លួនទទួលនាទីជាប្រធានអាស៊ាននៅឆ្នាំ2022នៅក្នុងឱកាសនៃកិច្ចពិភាក្សាការងារនោះឯកឧត្តមផាត្រិកមឺហ្វីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានសម្ដែងនូវការអរគុណចំពោះរាជរដ្ឋាភិបាលនិងក្រសួងព័ត៌មានកម្ពុជាដែលបានអនុញ្ញាតឲ្យវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA បើកដំណើរផ្សាយឡើងវិញតាមវិទ្យុតាមរយៈទូរស័ព្ទដៃ Smartphone និងប្រព័ន្ធអ៊ីនធឺណិតដែលធ្វើឲ្យប្រជាជនទទួលបានព័ត៌មានច្រើនហើយជាការបង្ហាញពីការលើកកម្ពស់សិទ្ធិសេរីភាពក្នុងការទទួលបានព័ត៌មាននិងការបញ្ចេញមតិកាន់តែល្អប្រសើរនៅកម្ពុជាឯកឧត្តមឯកអគ្គរដ្ឋទូតមានជំនឿជឿជាក់ថាឆ្នាំ2021នេះអ្វីៗនឹងកាន់តែល្អប្រសើរឡើងជាងឆ្នាំ2020រវាងសហរដ្ឋអាមេរិកនិងកម្ពុជាឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានជម្រាបជូនឯកឧត្តមឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាថាក្រសួងព័ត៌មានបានដាក់ចេញនូវគោលដៅឆ្នាំ2021គឺការខិតខំធ្វើយ៉ាងណាពន្លឿនការស្នើសុំការអនុញ្ញាតច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានព្រមជាមួយនឹងការធ្វើឲ្យកាន់តែប្រសើរឡើងនូវសិទ្ធិនិងការការពារដល់អ្នកសារព័ត៌មាននៅពេលបំពេញការងារហើយជួបគ្រោះថ្នាក់ដោយមានការជួយឧបត្ថម្ភជាថវិកាសម្រាប់ការព្យាបាលនៅក្នុងឱកាសនៃកិច្ចពិភាក្សាការងារនេះដែរឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងឯកឧត្តមឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកបានពិភាក្សាគ្នាលើកិច្ចការងារសំខាន់ៗមួយចំនួនការបន្តរួមគ្នាទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ដោយក្នុងនោះទូតអាមេរិកបានពិនិត្យកត់សម្គាល់ឃើញថាប្រទេសកម្ពុជាបានធ្វើកិច្ចការងារបង្ការនិងទប់ស្កាត់ជំងឺ COVID-19 បានយ៉ាងល្អប្រសើរហើយកិច្ចការងារនេះស្ថានទូតអាមេរិកក៏នឹងបន្តចូលរួមទប់ស្កាត់ជំងឺនេះជាមួយកម្ពុជាកាន់តែរឹងមាំថែមទៀតដោយឡែកនៅព្រឹកថ្ងៃដដែលនេះដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានទទួលជួបឯកឧត្តមអគ្គនាយកពេជ្របូឡែនអគ្គនាយកក្រុមហ៊ុន Faceline Education Group និងជាទីប្រឹក្សាក្រសួងទំនាក់ទំនងរដ្ឋសភាប្រតិភូនិងអធិការកិច្ចដោយក្នុងឱកាសនោះអគ្គនាយកសាលារៀន Faceline បានគោរពស្នើសុំជាមតិយោបល់ពីឯកឧត្តមរដ្ឋមន្ត្រីក្នុងការធ្វើយ៉ាងណាមានការផ្សារភ្ជាប់រវាងការងារអប់រំនិងការងារព័ត៌មានព្រោះជាកិច្ចការងារសំខាន់មួយផងដែរជាមួយគ្នានេះឯកឧត្តមអគ្គនាយកពេជ្របូឡែនបានសម្ដែងនូវការគាំទ្រចំពោះសកម្មភាពការងារល្អរបស់ឯកឧត្តមខៀវកញ្ញរិទ្ធមិនត្រឹមតែធ្វើកិច្ចការងារផ្នែកខាងព័ត៌មានប៉ុណ្ណោះនោះទេគឺបានធ្វើពាក់ព័ន្ធការងារអប់រំពាក់ព័ន្ធកុមារងាយរងគ្រោះនិងកិច្ចការងារសង្គមនិងមនុស្សធម៌ជាច្រើនផ្សេងទៀតដូច្នេះក្នុងឱកាសនេះឯកឧត្តមអគ្គនាយកស្នើសុំជាមតិយោបល់ថាតើក្រុមហ៊ុន Faceline Education Group អាចចូលរួមជួយក្នុងចំណែកអ្វីមួយបានខ្លះជាពិសេសផ្នែកអប់រំខាងសារព័ត៌មានដោយសារខាងសាលា Faceline ធ្លាប់បានបើកសាលាសារព័ត៌មានកាលពីពេលមុននេះហើយនៅពេលជំងឺ COVID-19 បានថមថយទៅវិញនៅពេលណាមួយនោះក្រុមហ៊ុន Faceline Education Group ក៏នឹងបើកបង្រៀនលើផ្នែកសារព័ត៌មាននេះវិញដែរដែលជាវិស័យមួយដែលបង្ហាញអគ្គនាយកពេជ្របូឡែនស្រឡាញ់ពេញចិត្តផងដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានអរគុណច
ំពោះឯកឧត្តមពេជ្របូឡែនអគ្គនាយកក្រុមហ៊ុនហ្វេសឡាញដែលកន្លងមកបានចូលរួមគាំទ្រដល់សកម្មភាពនានាជាច្រើនដែលក្រសួងព័ត៌មានបានរៀបចំឡើងក្នុងនោះក៏បានចូលរួមឧបត្ថម្ភគាំទ្រដល់កម្មវិធីប្រឡងចម្រៀងកុមារពានរង្វាន់ក្រសួងព័ត៌មានឲ្យប្រព្រឹត្តទៅបានយ៉ាងល្អជាមួយនេះក៏បានចូលរួមចំណែកធ្វើការបណ្ដុះបណ្ដាលធនធានមនុស្សក្រៅពីចំណេះដឹងទូទៅក៏មាននៅក្នុងការជួយវិស័យសារព័ត៌មានថែមទៀតផងឯកឧត្តមរដ្ឋមន្ត្រីបានលើកពីគម្រោងនាំយកនៅសៀវភៅសិក្សាទៅចែកជូនដល់សិស្សានុសិស្សក្រីក្រមួយចំនួនក្នុងខេត្តកំពង់ចាមនាពេលខាងមុខនេះហើយសកម្មភាពនេះត្រូវបានគាំទ្រពីឯកឧត្តមអគ្គនាយកហ្វេសឡាញតាមរយៈការជួយបំផុសការចូលរួមប្រមូលសៀវភៅសិក្សាដែលសាលាហ្វេសឡាញបានបង្រៀនដល់សិស្សរួចមកហើយទុកយកទៅចែកជូនសិស្សនៅសិស្សតាមទីជនបទដើម្បីជំរុញឲ្យមានការស្រឡាញ់ការអានសៀវភៅដែលជាការបង្កើននៅចំណេះដឹងមួយយ៉ាងសំខាន់បំផុតនៅពេលមានការអានសៀវភៅបានច្រើនគួររំលឹកដែរថាក្នុងរយៈពេលកន្លងមកនេះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានជួយចេញថ្លៃសិក្សាចំនួន 50% ដល់កូនកូនទាំង3នៃសពឯកឧត្តមជាងសុខាទីប្រឹក្សាក្រសួងព័ត៌មានហើយជាមួយនេះឯកឧត្តមអគ្គញាបច្ចុប្បន្នឡែនបានបញ្ចុះថ្លៃសិក្សា 50% សម្រាប់ការសិក្សានៅសាលាហ្វេសឡាញរហូតដល់ចប់ថ្នាក់សិក្សាផងដែរតមកនៅព្រឹកថ្ងៃដដែលនេះដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានទទួលជួបលោកស្រីសុវណ្ណស្រីសូរិយាពណ៌អគ្គនាយិកាក្រុមហ៊ុន Lavigo Furniture លក់គ្រឿងសង្ហារឹមប្រណិតនាំចូលពីប្រទេសអ៊ីតាលីលោកស្រីសុវណ្ណស្រីសូរិយាពណ៌បានជម្រាបជូនថាក្រុមហ៊ុនបានចូលនៅគ្រឿងសង្ហារឹមប្រណិតថ្លៃថ្លៃពីប្រទេសអ៊ីតាលីមកលក់នៅទីផ្សារប្រទេសកម្ពុជាមានរយៈពេលជាង2ឆ្នាំមកហើយដោយទទួលបានការគាំទ្រពីអតិថិជនជាអ្នកប្រើប្រាស់ជាច្រើនស្របពេលដែលស្ថានភាពសេដ្ឋកិច្ចនៅកម្ពុជាមានការរីកចម្រើននិងជីវភាពរស់នៅរបស់ប្រជាជនមានភាពធូរធារអាចទិញរបស់របរប្រើប្រាស់ទំនើបទំនើបថ្លៃទៀតផងឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានកោតសរសើរដល់ពាណិជ្ជករខ្មែរជាស្ត្រីដែលមានគំនិតសមត្ថភាពនិងមានលទ្ធភាពក្នុងការរកស៊ីមិនត្រឹមតែក្នុងប្រទេសប៉ុណ្ណោះទេថែមទាំងបាននាំយកនៅរបស់ប្រើប្រាស់ថ្លៃថ្លៃមកលក់នៅក្នុងទីផ្សារប្រទេសកម្ពុជាដែលកំពុងមានតម្រូវការខ្ពស់នាពេលបច្ចុប្បន្ននេះ